បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទស្វាគមន៍សាជាថ្មីទៀតហើយបាទមកកាន់តម្រុយបាទឆ្នោតយួនប្រចាំថ្ងៃបាទតាសុកបាទថ្ងៃទី10ខែ8ឆ្នាំ2026បាទបាទមុនឈានដល់តម្រុយបាទសម្រាប់ថ្ងៃទី10បាទសូមចិត្តពុកម៉ែបងប្អូនយើងបាទជួយចុច Subscribe បាទ Channel តាសុកតម្រុយឆ្នោតម្នាក់មួយផងបាទឲ្យតាមមានកម្លាំងចិត្តដាក់តម្រុយជូនពុកម៉ែបងប្អូនយើងបាទផ្សងសំណាងគ្នារាល់ថ្ងៃតែម្ដងបាទបាទមុនឈានដល់តម្រុយបាទសម្រាប់ថ្ងៃទី10បាទយើងងាកមើលតម្រុយយើងបាទថ្ងៃទី9បានចូលលេខណាលេខណីខ្លះបាទហើយបាទលើកុំឲ្យខាតពេលវេលាយូរបាទយើងមកតាមដានលទ្ធផលតម្រុយសម្រាប់ថ្ងៃទី9អរគ្នាជាដឹងថាយើងបានចូលលេខណាលេខណីខ្លះបាទបាទបងនេះបាទសម្រាប់ថ្ងៃទី9ហ្នឹងបាទម៉ោង4ឆ្នោតយួនម៉ោង4អតាឲ្យ18បាទ18ចំល្អមែនតើ18ប៉ោះបេបាទ18ហើយតាឲ្យ71ទៀតតែវាមក17ណាចឹងបានតានិយាយថាពីលេខតាតោះតតែគុណបានមានភាគរយចូលហើយតាឲ្យ71មក17ឡើង2ប៉ោះតែម្ដងហើយពុកម៉ែបងប្អូនយើងបានគុណសិនបានគុណបើកលុយបាទម៉ោង4កន្លះហ្នឹងបាទឆ្នោតយួនមានងុកហ្នឹងបានគុណបើកលុយបាទបាទអឺតាឲ្យអូកៅតែអត់មានចូលទេអូកៅតាឲ្យ2លេខបាទ9 22បាទវារៀងឆ្ងាយដែរបាទ9 22ហើយនឹង8លេខ794ឆ្ងាយអត់ចូលទេបាទហើយអាពីរលេខទៀតតាឲ្យ90 82អត់ចូលទេបាទចូលបាននិយាយទៅចូលបាន12ប៉ុស្តិ៍ទេម៉ោង4ហ្នឹងចូលបាន18ហើយនឹង72អស់71ចូលបាន2ប៉ុស្តិ៍ទេបាទហើយបាទឥឡូវយើងមកមើលសាក់មកយើងមកមើលម៉ោង6កន្លះម្ដងបាទតាឲ្យម៉ោង6កន្លះអឺបាទឥឡូវយើងមកតាមដានម៉ោង6កន្លះទាំងអស់គ្នាបាទសម្រាប់ម៉ោង6កន្លះតាឲ្យអូកៅបាទចូលបាន9គុតដែរអូចូលបាន97 97បបកដែរវាស្ដាយបាទហើយតាពីរលេខពីរលេខតាឲ្យកៅគុតតាកៅគុត82វាមកវាមក29 29 8 29ឆ្លងឆ្ងាយដែរ3លេខតាឲ្យ794វាមក994វាយើងគិត994វាយើងគិតចឹងចុះវារៀងឆ្ងាយឆ្ងាយហា3លេខអូ3លេខតាឲ្យ922មក122ហើយនឹង221ហើយនឹង2 3ដើមលេខស្អាតស្អាតដល់លេខបាទឥឡូវយើងមកតាមដានតម្រុយយើងបាទសម្រាប់ថ្ងៃទី10ខែ8ឆ្នាំ2026ទាំងអស់គ្នាបាទបាទបាទហើយមុនឈានដល់តម្រុយសម្រាប់ថ្ងៃទី10បាទសូមចិត្តពុកម៉ែបងប្អូនយើងបាទសូមជួយ Subscribe បាទ Channel តាសុកតម្រុយឆ្នាំម្នាក់មួយផងបាទហេងហេងឲ្យតាមមានកម្លាំងចិត្តដាក់តម្រុយជូនពុកម៉ែបងប្អូនយើងបាទសងស្នារាល់ថ្ងៃដល់នោះបាទបាទសម្រាប់ពីរលេខបាទតាឲ្យ29បាទ29បាទលេខតាពុកម៉ែគ្នាបាទគុណលេខតាបាទលេខតាគុណទៅ29 29គុណទៅអឺពីរលេខតាឲ្យ31បាទ31បើឃើញតាដាក់ពីរលេខចឹងអត់គុណជាស្ដាយក្រោយដាក់ទៅគុណទៅកុំឲ្យខាតបាទពីរលេខទៀតតាឲ្យ83បាទ83 38ហ្នឹងគុណទៅ83 38ហើយនឹងពីរលេខទៀតតាឲ្យ37បាទ37សលេខ VIP លេខអាសាចេញលេខចេះចេះហ្នឹងហើយហើយ3លេខតាឲ្យមរូថ្ងៃហ្នឹងថ្ងៃម្សិលមិញចេញឡើង168 167ជាមួយលេខសលេខ VIP លេខតែថ្ងៃហ្នឹងតាតាឲ្យ169 3លេខតាឲ្យ169ចុះបាទ169ហើយអា2 3លេខទៀតតាឲ្យបាទតាឲ្យ7 6 8បាទហើយលេខ6 7 8 7 6 8ហ្នឹងម៉ោងប្រហែលទៅដូចជាលបាក់ថ្ងៃទី7ទី8ទេចេញចេញដល់6 7 8ឡើង3ប៉ុស្តិ៍ឆ្ងាញ់ហ្មងលេខហ្នឹងលេខលេខវាលេខវាច្បាស់អញ្ចឹងពេកទៅដឹងនិយាយមិនលេខទៅពេលចេញមកស្អាតអញ្ចឹងពេកបាទហើយសម្រាប់លេខអូបាទតាឲ្យអូកៅបាទបាទហើយពុកម៉ែអរគ្នាបាទកុំភ្លេចចុច Subscribe បាទ Channel តាសុកកម្រុយឆោម្នាក់មួយផងបាទឲ្យតាមមានកម្លាំងចិត្តដាក់តម្រុយជូនពុកម៉ែបងប្អូនយើងបាទផ្សងសំណាងរាល់ថ្ងៃតែម្ដងបាទហើយពុកម៉ែបងប្អូនអរគ្នាបាទបើសិនជាបានចាក់បានអីជួយ comment ប្រាប់តានៅក្នុង comment ផងឲ្យតាដឹងថាពុកម៉ែបងប្អូនយើងបានយកតម្រុយតាទៅចាក់អីចឹងណាហ្នឹងហើយបាទបាទជាចុងក្រោយសូមអរគុណពុកម៉ែទាំងអស់គ្នាបាទជូនពរញហេងស្នាងល្អក៏គ្រប់គ្នាបាទសម្រាប់ថ្ងៃទី10ខែ8ឆ្នាំ2026បាទបាយបាយបាទ។